ជំរាបសួរប្រិយមិត្តទស្សនិកជនរបស់ជាទីគោរពនឹងជាទីមេត្រីបាទគណៈនេះខ្ញុំបាទបន្ទឿនរតនាបាទកំពុងតែស្ថិតនៅបាទលើផ្លូវជាលេខ2ដែលនៅក្នុងសង្កាត់បាទបាទសឹងសង្កាត់ចង្រេបាទលើខណ្ឌមានជ័យរាជធានីភ្នំពេញដែលមុននេះបន្តិចគឺមានខ្សល់ក៏ដូចជាភ្លៀងលីឡំជាមួយនឹងខ្សល់កន្ត្រាក់បាទបបណ្ដាលឲ្យផ្លាប៉ាណូកាត់ផ្លូវនៅទីតាំងចង្រេលើនេះ បាទដួលរលំបាក់កាត់បាទផ្លូវបាទជាលេខ2តែម្ដងបាទដល់ឃើញថាអានេះទីតាំងកើតហើយគឺមានការកកស្ទះផ្លាត់បាទនៅតាមបណ្ដោយផ្លូវជាលេខ2បាទនេះខ្លាំងមែនតើបាទគឺបាក់បាទពីលើតែម្ដងបាទហើយมันមានបាការរងរបួសឬក៏ខូចខាតបាទទៅឡានម៉ូតូបាទណាមួយទេបាទនេះក៏ជាព័ត៌មានបាទធំដែលខ្ញុំទទួលបាននៅទីតាំងបាទកើតហើយនេះទេបាទ បាទគឺជាផ្លាបាទពនិចកម្មបាទបាទគឺបាក់សង្កត់លើកណ្ដាផ្លូវនេះតែម្ដងអត់មានផ្លូវខាត់ទេពូនេះអត់ដឹងដែរបងអត់ដឹងដែរណាអូបាទបាទនេះបាទនេះខាត់ភូមិឯភូមិនេះភូមិឯគេភូមិប្រៃតនុភូមិប្រៃតនុប្រៃតនុតាំងចាំងយើងកាត់ចាំងដែរបាទបាទប្រិមត្តទូដឹកជន បាទទីតាំងនេះគឺឯមើលមកចាក់រៃសេងចោលបាទគឺនៅភូមិប្រែកតនុតែម្ដងបាទដែលបាទនៅនឹងលើផ្លូវជាលេខ2បាទសង្កាត់ចាក់រៃលើខណ្ឌមានជ័យរាជធានីភ្នំពេញបាទយើងឃើញថាបាទនៅទីតាំងកើតហេតុក៏មានការកកស្ទះបាទខ្លាំងមែនតើបាទពីសំណាក់បងប្អូនប្រជាពលរដ្ឋយើងក៏ធ្វើការចរាចរតាមដងផ្លូវគឺមានការកកស្ទះខ្លាំងមែនតើបាទ បាទអានេះគុំមកនិយាយប្រៃយោបាទហើយគុំក្នុងប្រៃសេចក៏ប្រៃសេចដែរទីតាំងគឺស្ថិតនៅនៅក្នុងទូមុខនឹងរោងចក្រប្រៃសេចបាទគុំចក្រប្រៃសេចដែលស្ថិតនៅបាទក្នុងសង្កាត់ចង្រេលើបាទខណ្ឌមានជ័យបាទរាជធានីភ្នំពេញបាទនៅទូមុខនឹងរោងចក្របាទប្រៃសេចតែម្ដងបាទបាទឃើញថាធំណាស់បាទមើលនេះខាងលើកាយើងមិនដឹងថា សវត្ថិភាពឬអត់ទេបាទរសាដែកនៅទីតាំងខាងលើនេះគឺវៀងបាទប្រិមត្តទស្សនិកជនគឺវៀងតែម្ដងបាទវៀងកោងមកធ្លាក់យើងមិនដឹងថាយ៉ាងម៉េចទេបាទនេះគឺបាក់ធ្លាក់ចំបាទកណ្ដាលផ្លូវតែម្ដងហើយបងប្អូនជាប្រវត្តក៏នៅធ្វើដំណើរតាមក្រុមប៉ាណូនេះមិនដឹងថាបាទខាងលើគឺជាប់ឬមិនជាប់សវត្ថិភាពយ៉ាងណានោះទេបាទបងប្អូនប្រិមត្តទស្សនិកជនបាទបាទដោយសារមាន បាក់ខ្សល់ភ្លៀងបាក់កន្ត្រាក់បាទមកប្រើមិញហ្នឹងគឺបង្កឲ្យមានការបាទវាចដែកផ្លាតប៉ាណូនៅចំទីតាំងនេះគឺធ្លាក់សំចាប់សំកាំងបាក់កដាផ្លូវតែម្ដងហើយសម្រាប់បាទចរាចរតាមដងផ្លូវនៅទីតាំងនេះគឺក៏មានការកកស្ទះខ្លាំងមែនទែនបាទមានការកកស្ទះខ្លាំងមែនទែនបាទប្រិមត្តទស្សនិកជនបាទមុននេះគឺមានខ្សល់ខ្លាំងមែនទែនបាក់ខ្សល់លាយឡំនឹងភ្លៀងបាក់កន្ត្រាក់ បាទខ្លាំងមែនទែនបាទមុននេះមិនតិចគឺមានខ្សល់ខ្លាំងមែនទែនឥឡូវនេះគឺបាទផ្លាប់ប៉ាណូដែលធំមួយនៅទីតាំងទល់មុខនឹងបាទរោងចក្របរិសេងហ្នឹងគឺបាទបានបាក់សង្កត់មកហើយហើយតាមព័ត៌មានបាទធំគឺខ្ញុំទទួលបានគឺអត់មានការខូចខាតក៏ដូចជារងរបួសទៅដល់បងប្អូនជាពលរដ្ឋយើងឆ្លងកាត់ចរាចរណ៍តាមដងផ្លូវនេះទេបាទអូយើងឃើញថាបាទបងអើយវាចតែម្ដងនៅខាងលើនេះអូ អ่ะមិនដឹងថាជាប់ឬមិនជាប់មិនតិចទេបាទប្រិមត្តទស្សនិកជនហើយបងប្អូនជាប្រជាប្រិយយើងនៅតែចរាចរណ៍នៅខាងក្រុមផ្លាក់ប៉ាណូហ្នឹងបាទយើងបាទមិនដឹងថាសុវត្ថិភាពល្អទេបាទទីតាំងគឺនៅទល់មុខនឹងរោងចក្របរិសេក ដែលស្ថិតនៅក្នុងសង្កាត់ចាក់រ៉េលើបាទខណ្ឌមានជ័យរាជធានីភ្នំពេញបាទដែលបាទមុននេះបន្តិចគឺមានបាទខ្សល់កន្ត្រាក់លីឡំជាមួយនឹងភ្លៀងបាទខ្លាំងមែនទែនបាទហើយបង្កឲ្យមានបាទការបាក់បាទផ្លាប៉ាណូប្រជាកម្មបាទនៅលើផ្លូវបាទនេះតែម្ដងបាទឥឡូវយើងឃើញថាបងប្អូនជាប្រុសហ្នឹងគឺបាទថ្ងៃនេះគឺមានការចរាចរច្រើនខុសពីធម្មតាខ្លាំងមែនទែនបាទដោយសារបាទមានការ បាទបញ្ចប់ការបិទខ្ទប់បងប្អូនជាប្រុសហ្នឹងគឺចរាចរនៅតាមដងផ្លូវច្រើនមែនទែន
hay lâu ni phla pa nô ni ba trâu ba ba sngkot lơ ba muoy kamnat a chom hieng phlâu lang tâu svien akas ni kư bat chot chheng tae mdaong ba bat chot chheng tae mdaong ba samrap ba khang phlâu ma khang ta khmai ni veng kư neu chop muoy chom hieng ba sa so neu chop muoy chom hieng yeung mon dang tha yang mạch tê ba ra sa daik neu ni kư viech o hai hay bong bon chi pro jeung neu chara chol thang khom yeung mon dang yang mạch tê ba ba dam mon dang tha savat phiep rư yang na nu tê chang បាទបងប្អូនប្រិយមិត្តជនបាទមានការប្រុងប្រយ័ត្នឲ្យមែនទែនបាទដោយសារបាទភ្លៀងក៏ដូចជាខ្យល់លីលំបាទកន្ត្រាក់បាទខ្លាំងមែនទែនឥឡូវនេះផ្លាប៉ាណូក៏បានបាក់សង្កត់មួយចំហៀងបាទនៅមួយចំហៀងឥឡូវបងប្អូននៅខាងក្រោមបាទនៅខាងលើនោះបាទដៃវាចអស់ហើយមិនដឹងថាមិនទេនេះបាទឥឡូវភ្លៀងក៏នៅតែបន្តបាទបាទលើកថាឥឡូវក៏មានអាខើយវត្តមានបាទសមត្ថកិច្ចបាទមូលដ្ឋានក៏មកដល់ទីតាំងដែរបាទក៏មកដល់ទីតាំងកាត់ហេតុបាទភ្លាមភ្លាមតែម្ដងបាទប្រិយមិត្តជនបាទបាទផ្លាប៉ាណូនេះគឺធំមែនទែនបាទគឺដាក់បាទកាត់ផ្លូវតែម្ដងគឺប៉ាណូកាត់ផ្លូវដែរជាប៉ាណូពាណិជ្ជកម្មក៏ដូចជាបាទផ្លាកបាទសញ្ញាបង្ហាញផ្លូវបាទផងដែរបាទនេះធំណាស់បាទហើយដែកវាអស់ហើយហើយសសរខាងមកជំហៀងនោះគឺរលំបាទសកត់មកមួយជំហៀងផ្លូវបាទទៅឈ្មោះទៅកាន់បាទស្វៀនអាកាសបាទខ្មៅខ្នល់តែម្ដងបាទនៅជំហៀងនេះគឺអត់ទាន់រលំទេប៉ុន្តែបងប្អូនប្រជាពលរដ្ឋនៅទីតាំងនេះគឺគាត់បាទចរាចរណ៍មកនឹងក្រមនឹងហ្មងបាទហើយភ្លៀងក៏ចេះតែមកសិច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 រហូតដល់ប្រិមត្តជនបាទរត់ដាច់ឡើងវិកអស់ហើយបាទបងប្អូនប្រិមត្តជនមកគួរតែមានការប្រុងប្រយ័ត្នមែនទេដោយសារបាទមករយៈនេះគឺយើងសង្កេតឃើញមានភ្លៀងខ្យល់កន្ត្រាក់ខ្លាំងមែនទេបាទហើយឥឡូវនេះគឺបង្កឲ្យមានការបាទដួលរលំនៅផ្លាកប៉ាណូមួយបកកន្លែងដែលស្ថិតនៅបាទសង្កាត់បាទសង្កាត់បាទចង្រៃលើខណ្ឌមានជ័យរាជធានីភ្នំពេញដែលនៅទល់មុខនឹងបាទរោងចក្របរិសេកបាទនេះតែម្ដងបាទប្រិយមិត្តជនបាទនៅទល់មុខនឹងរោងចក្របរិសេកដែលស្ថិតនៅក្នុងបាទសង្កាត់បាទចាក់ងរេលើខណ្ឌមានជ័យរាជធានីភ្នំពេញបាទចុះពីស្វៀនអាកាសបាទចុះមកបន្តិចមកប្រហែលជា500ម៉ែត្របាទយើងនឹងឃើញដែរបាទផ្លាប៉ាណូនេះគឺដួលហើយយើងឃើញឡានខាងក្រោមក៏នៅតែបាទគាត់ចរាចរដោយសារមានការកកស្ទះបែរនៅខាងក្រោមហើយយើងមិនដឹងថាដៃខាងលើគឺសុវត្ថិភាពយ៉ាងណាទេបាទតែឃើញមានបាទបាក់ខ្លះខ្លះទៅគឺវាចអស់ហើយមិនដឹងថាយ៉ាងម៉េចទេបាទឥឡូវនេះគឺបងប្អូនប្រជាពលរដ្ឋនៅទីតាំងកំពុងតែមានការចរាចរណ៍មានការកកស្ទះខ្លាំងមែនទែនហើយវត្តមានបាទរបស់បាទសមាជិកមូលដ្ឋានក៏គាត់មកដល់ទីកន្លែងកាត់ហើយភ្លាមភ្លាមផងដែរបាទនេះហើយបាទហើយមិនទាន់ដឹងបាទយ៉ាងម៉េចទេបាទឥឡូវនេះបងប្អូនប្រជាពលរដ្ឋនឹងតែមានការបាទចរាចរណ៍វៀងបាទហើយមួយជំហៀងនេះគឺបាក់បាក់បាទសង្កត់មួយជំហៀងបាត់ហើយបាទមកចូលរួមប្រជាប្រជាអ្នកនេះបងបាទអ្នកនេះបងប្អូនទាំងអស់គ្នាបាទដោយសារមករយៈគឺមានការបាទភ្លៀងក៏ដូចជាខ្យល់កន្ត្រាក់បាទខ្លាំងមែនទែនហើយមុននេះនេះគឺបាទកន្ត្រាក់ខ្លាំងមែនទែនបាទចង់ប៉ាងផ្ទះហើយបាទឥឡូវផ្លាប៉ាណូក៏ត្រូវបានដួលបាទមកបាទទីតាំងបាទនៅទល់មុខនឹងរោងចក្របរិសេកបាទដែលនៅក្នុងទឹកដីបាទសង្កាត់ចាក់រៃលើខណ្ឌមានជ័យរាជធានីភ្នំពេញបាទនេះភូមិទេបងបាទភូមិនេះបងឯនេះលើធ្នូបាទធ្នូបាទបាទដែរនៅក្នុងភូមិភេតនុបាទនៅផ្លូវជាលេខ2បាទចុះពីស្វៀនអាកាសបាទក្បាលខ្នងនេះមកនោះគឺបាទថាជា500ម៉ែត្របាទភូមិភេតនុបាទសង្កាត់បាទចាក់រេលើខណ្ឌមានជ័យរាជធានីភ្នំពេញទល់មុខនឹងបាទរោងចក្របរិសេកបាទបាទយើងឃើញថានៅទីតាំងកើតហេតុក៏មានបងប្អូនប្រជាពលរដ្ឋចរាចរច្រើនបាទហើយមានការកកស្ទះខ្លាំងមែនទែនបាទហើយបាទទីតាំងនេះគឺដួលបាទដួលប៉ាណូមួយចំហៀងគឺបាត់ផ្លូវបាទឈ្មោះទៅស្វៀនអាកាសទៅស្វៀនអាកាសហើយមួយចំហៀងទៀតនៅតិលិបាទនៅវាចដែកវាចនេះហើយបងប្អូនប្រជាពលរដ្ឋយើងគាត់នៅតែបន្តចរាចរខាងក្រមហ្នឹងមិនដឹងថាទីតាំងនេះគឺបាទខាងលើនេះសុវត្ថិភាពអត់ទេបាទដោយសារដែកវាចអស់ហើយហើយម្ខាងនោះក៏ដួលបាទដួលរលំដែរហើយនៅតែម្ខាងបាទមិនដឹងយ៉ាងម៉េចទេបាទបងប្អូនបាទបាទត្រូវប្រយ័ត្នប្រយែងអស់គ្នាបាទដោយសារបាទអារយៈនេះគឺមានខ្យល់កន្ត្រាក់ភ្លៀងលីលំនិងខ្យល់ខ្លាំងបោកខ្លាំងមែនទែនបាទជាពិសេសបងប្អូនយើងនៅបដាខេតណាបាទ
cho rùm bà bây giờ phải dạy được ọc mình tên bà nơi thì tăng cả hai cứ ồ có xe khăn mà tên là khác có bỏ tới vinh tới bà này khác có bỏ tới vinh bà cứ còn mình ở màu thế đã xa play lang tới xuyên là cá này cứ vì play vì tôi đã xa thì tăng play khang mà đam scooter xuyên là cá cứ bật ở hai mà nơi tại tụi muối và xem mà tố ai phải sạp cho bàn muối muối xem bông ô nhưng tại chị trả cho được tam rồi play nắng cứ quạt khác quạt tới khỏi vinh để khác có quạt chiết màu chẳng tới đấy hay xem mẹ bà bông ô nhưng tại màu pi khang xuyên là cá nó vinh quạt tư scooter tập máy của quạt bà chơi tầm mau mau bà chơi tầm mau mau hay khang lư bà lại pano cứ việc bà việc đại ở hai bà việc đại là hai nhưng mà đang thắt sự vật hiếp như vậy thế bà bông phụ nó cua tai mình cao phong bà giá đại băng phu bà băng phu mệt tên bà ôi thông nào pano bà lẹ mau hay bà tam phơi mình bà thâm để xem từ thu ban ở thị tăng đấy cứ admin bà ca khơi khai cả đôi chiều và đo mà tô bà rưỡi rửa lan bông phụ bị chi phơi trả cho ta mà đại phơi tê bà hay sự mẹp là bốn cứ gọi toàn miền đại thì thôi bỏ mình bà thăm bà đặt trong tủ bán bà ơi.